អ្នកជំងឺកូវីដ -19 ចំនួន24អ្នកទៀតបានស្លាប់និងមានអ្នកឆ្លងថ្មីជាង300អ្នកនាវាចម្បាំងអូស្ត្រាលីចូលចតទៅកម្ពុជាចាំពេលមានការវិវត្តនៅមូលដ្ឋានទ័ពជើងទឹករៀមអង្គការសិទ្ធិមនុស្សរកឃើញថាការបំពានយកដីនិងការចាប់ខ្លួនសកម្មជនដីធ្លីគ្មានការថមថយអំឡុងពេលជំងឺកូវីដ -19 រាតត្បាតប្រជាពលរដ្ឋនិងសង្គមស៊ីវិលសោកស្ដាយតំបន់រមណីយដ្ឋានកោះទុនសាយដែលត្រូវបានក្រុមហ៊ុនចិននិងអ្នកមានអំណាចធ្វើអាជីវកម្មរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចា៎ជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទៅនេះពុស្ដាចា៎លោកនាងជាទីមេត្រីតកតងនឹងការឆ្លងរាលដាលជំងឺ COVID-19 ចា៎អ្នកជំងឺ COVID-19 ចំនួន24អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីអ្នកស្លាប់កើនឡើងដល់ជាង 2,600 អ្នកហើយចាស់ចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមានជិត300នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ចាស់ជាមួយគ្នានេះក្រសួងសុខាភិបាលបានចេញសេចក្តីជូនដំណឹងមួយនៅថ្ងៃទី16ខែតុលាស្ដីពីលក្ខខណ្ឌធ្វើដំណើរការអនុវត្តវិធានការសុខាភិបាលនិងការធ្វើចាត់តឡីស័កនៅកម្ពុជាសម្រាប់អ្នកដំណើរដែលចូលមកកម្ពុជាចាស់ក្រសួងសុខាភិបាលបញ្ជាក់ថាបន្ទាប់ពីកម្ពុជាសម្រេចបាននូវអត្រានៃការចាក់វ៉ាក់សាំងលើសគោលដៅនឹងអាចបង្កើតភាពស្វាមនៅក្នុងសហគមន៍បាននោះរដ្ឋាភិបាលសម្រេចបើកប្រទេសឡើងវិញជាបណ្ដាបណ្ដាជាមួយនឹងភាពប្រយ័ត្នប្រយែងនិងការទទួលខុសត្រូវខ្ពស់តាមគន្លងប្រក្រតីភាពថ្មីដែលមានការសម្រួលរបបនៃការធ្វើចត្តលិស័កសម្រាប់អ្នកដំណើរដែលមកកម្ពុជាតាមគ្រប់ច្រកចូលដែលទទួលបានការចាក់វ៉ាក់សាំងដុសមូលដ្ឋានបានពេញលេញសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលបង្ហាញថាអ្នកដំណើរជាភ្ញៀវផ្លូវការរបស់រដ្ឋាភិបាលនិងមន្ត្រីថ្នាក់ដឹកនាំជាន់ខ្ពស់របស់រដ្ឋាភិបាលដែលត្រឡប់មកពីបំពេញបេសកកម្មនៅក្រៅប្រទេសត្រូវអនុវត្តវិធានការសុខាភិបាលនិងការធ្វើចាត់តឡីស័កពិសេសតាមការសម្រេចរបស់រដ្ឋាភិបាលដោយផ្អែកតាមករណីនីមួយនីមួយចាស់ចំពោះវិនិយោគិនបុគ្គលិកជំនាញបច្ចេកទេសទាំងជនជាតិខ្មែរនិងបរទេសមន្ត្រីការទូតមន្ត្រីអនុវត្តគម្រោងសាប្រតិបត្តិការផ្លូវការនិងមន្ត្រីរាជការរបស់រដ្ឋាភិបាលដែលត្រឡប់មកពីបំពេញបេសកកម្មនៅក្រៅប្រទេសត្រូវអនុវត្តតាមរបបចាត់តលិស័កចំនួន3ថ្ងៃដោយឡែកសម្រាប់អ្នកដំណើរទូទៅទាំងជនជាតិខ្មែរនិងជនបរទេសត្រូវធ្វើចាត់តលិស័ក7ថ្ងៃនិងចំពោះអ្នកដំណើរគ្រប់ប្រភេទដែលមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 វិញឬក៏មិនទាន់ចាក់វ៉ាក់សាំងដុសមូលដ្ឋានបានពេញលេញគឺត្រូវធ្វើចាត់តលិស័ករយៈពេល14ថ្ងៃដដែលទន្ទឹមគ្នានេះក្រសួងប្រៃសណីនិងទូរគមនាគមន៍ក៏បានចេញសេចក្តីជូនដំណឹងមួយស្ដីអំពីការដាក់ឲ្យដំណើរការប្រព័ន្ធ QR code បានចាក់វ៉ាក់សាំង Digital ដើម្បីបញ្ឈប់ COVID-19 ដែលនឹងចាប់ដំណើរការពីថ្ងៃទី18ខែតុលាស្អែកនេះដើម្បីសវត្ថភាពបង្ការនិងទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 ចាក់ក្រសួងប្រៃសណីបញ្ជាក់ថាប្រព័ន្ធនេះអាចបង្ហាញពីព័ត៌មាននៃការចាក់វ៉ាក់សាំងរូបថតនិងអត្តសញ្ញាណរបស់បុគ្គលម្នាក់ម្នាក់តាមការ scan QR code តាមច្រកចេញចូលក្រសួងស្ថាប័នសន្តាគារផ្ទះសំណាក់ភោជនីយដ្ឋានអាហារដ្ឋានកន្លែងកំសាន្តអាគារស្នាក់នៅរួមរបស់ក្រុមហ៊ុនរោងចក្រនិងសហគ្រាសនានាចាលើសពីនេះក្រសួងបន្តថាប្រព័ន្ធនេះនឹងចូលរួមទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 តាមរយៈការកាត់បន្ថយការប៉ះពាល់ដោយផ្ទាល់នៅក្នុងការត្រួតពិនិត្យបានចាក់វ៉ាក់សាំងដោយមិនចាំបាច់យកបានចាក់វ៉ាក់សាំងតាមពេលគ្រប់វេលានោះទេឬក៏មានការព្រួយបារម្ភអំពីការបាត់បង់ឬក៏ខូចខាតបានចាក់វ៉ាក់សាំងដោយប្រការណាមួយនោះឡើយចាក្រៅពីនេះក្រសួងអះអាងថាវាក៏នឹងជួយទាំងការកាត់បន្ថយហានិភ័យនៃការខ្លែងបន្លំទិន្នន័យលើបានចាក់វ៉ាក់សាំងផងដែរក្រសួងប្រៃសណីនិងទូរគមនាគមន៍សង្ឃឹមថាសាធារណជនទាំងអស់នឹងចូលរួមប្រើប្រាស់ប្រព័ន្ធ QR code Stop COVID QR vaccine នេះដើម្បីសវត្ថភាពបង្ការនិងទប់ស្កាត់ការរីករាលដាលនៃជំងឺរាតត្បាតសកលមួយនេះដើម្បីជំរុញការបើកចំហការធ្វើដំណើរឲ្យកាន់តែងាយស្រួលព្រមទាំងរួមចំណែកជួយជំរុញដំណើរការប្រក្រតីនៃគ្រប់វិស័យទាំងអស់ឡើងវិញទោះជាយ៉ាងណាក៏ឡងមកក្រុមជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិព្រួយបារម្ភថាវិធានការទាំងនេះអាចបង្កទៅជាហានិភ័យពាក់ព័ន្ធនឹងព័ត៌មានឯកជនភាពរបស់ពលរដ្ឋកម្ពុជាហើយអាចធ្វើឲ្យព័ត៌មានផ្ទាល់ខ្លួនរបស់ពួកគេត្រូវបានលាតត្រដាងដោយគ្មានការយល់ព្រមទុកជាមុនគឺជាការរំលោភសិទ្ធិមនុស្សជាមូលដ្ឋានជាពិសេសគឺសិទ្ធិឯកជនភាពលើសពីនេះក្រុមអ្នកជំនាញសិទ្ធិមនុស្សដដែលក៏ព្រួយបារម្ភដែរថាការរក្សាទុកទិន្នន័យដែលប្រមូលបានពីប្រព័ន្ធ QR code នេះនៅក្នុងប្រព័ន្ធទិន្នន័យមជ្ឈមរបស់រដ្ឋាភិបាលអាចនឹងងាយរងគ្រោះពីការវាយប្រហារតាមប្រព័ន្ធអ៊ីនធឺណិត
ការលួចចូលទៅអានទិន្នន័យដោយគ្មានការអនុញ្ញាតឬការតាមដានឆ្លប់យកការពីសំណាក់រដ្ឋាភិបាលជាដើមធ្ងន់ធ្ងរជាងនេះកន្លងមកក៏មានការចាត់ប្រកាន់ថារដ្ឋាភិបាលចិនបានស្នើសុំទៅរដ្ឋាភិបាលលោកហ៊ុនសែនឲ្យប្រគល់ទិន្នន័យឯកជនរបស់ប្រជាពលរដ្ឋដែលប្រមូលបានតាមប្រព័ន្ធ QR code ចាក់គិតត្រឹមព្រឹកថ្ងៃទី7ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 100,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានប្រមាណ 100,000 នាក់ចាក់ក្រសួងសុខាភិបាលក៏ប្រកាសថាគិតត្រឹមថ្ងៃទី16ខែតុលារដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុនោះបានជាង 99% នៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុប10លាននាក់ចាក់ចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3,640,000នៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុប74លាននាក់ចលនានេះជាទីមេត្រីព័ត៌មានតកតនឹងទំនាក់ទំនងរវាងកម្ពុជានិងប្រទេសអូស្ត្រាលីឯនេះវិញចានីវាចម្បាំងរបស់ប្រទេសអូស្ត្រាលីនឹងចូលចតនៅកំពង់ផែរបស់កម្ពុជាស្ថិតនៅក្នុងខេត្តព្រះសីហនុនៅថ្ងៃទី18ខែតុលាស្អែកនេះចាការចូលចតដល់កម្ររបស់នាវាអូស្ត្រាលីនេះធ្វើឡើងចំពេលដែលមូលដ្ឋានកងទ័ពជើងទឹករៀមរបស់កម្ពុជានោះមានការស្ថាបនាថ្មីជាច្រើនដែលអ្នកឃ្លាំមើលសង្ស័យថាគឺជាការសម្រួលដល់វត្តមានរបស់កងទ័ពចិនចាសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះនេះគឺជាលើកដំបូងហើយក្នុងរយៈពេល5ឆ្នាំដែលនាវាចម្បាំងអូស្ត្រាលីចូលចតនៅកម្ពុជាឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាលោកផាប់លូកាំងឲ្យដឹងនៅលើបណ្ដាញ Twitter នៅថ្ងៃទី17ខែតុលាថានាវាចម្បាំងដែលមកទស្សនកិច្ចនៅកម្ពុជានៅពេលនេះជាប្រភេទនាវាចម្បាំងទំនើប HMS Anzac លោកឲ្យដឹងទៀតថានាវាចម្បាំងនេះនឹងពំនាំមកជាមួយនៅបរិខាការពីខ្លួនទប់ទល់នឹងជំងឺ COVID-19 ប្រមាណ71តោនហើយនឹងមានការរៀបចំជាសិក្ខាសាលាអនឡាញស្ដីពីស្ត្រីសន្តិភាពនិងសន្តិសុខអំឡុងពេលចូលចតនៅកំពង់ផែនោះទៀតផងការចូលចតរបស់នាវាចម្បាំងអូស្ត្រាលីនៅកម្ពុជានៅពេលនេះគឺជាផ្នែកមួយនៃសកម្មភាពចូលរួមថែរក្សាសន្តិសុខដ៏សំខាន់របស់អូស្ត្រាលីនៅក្នុងតំបន់ Indo-Pacific នាវាចម្បាំងអូស្ត្រាលីជាច្រើនគ្រឿងបានចេញដំណើរពីទីក្រុង Darwinដែលស្ថិតនៅប៉ែកខាងជើងនៃប្រទេសអូស្ត្រាលីកាលពីចុងខែសីហាឆ្ពោះទៅកាន់បណ្ដាប្រទេសនៅអាស៊ីអាគ្នេយ៍ដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការហើយត្រូវវិលត្រឡប់ទៅដល់ប្រទេសអូស្ត្រាលីវិញនៅក្នុងខែវិច្ឆិកាខាងមុខតាក់ទងទៅនឹងការចូលចតនាវាចម្បាំងអូស្ត្រាលីនេះវិសុយស្រីបានតាក់ទងមេបញ្ជាការរងកងទ័ពជើងទឹកលោកអុកសីហាដើម្បីសាកសួរព័ត៌មានបន្ថែមក៏ប៉ុន្តែលោកប្រាប់ថាជាប់រវល់ទទួលភ្ញៀវរួចក៏ចុចផ្ដាច់ទូរស័ព្ទរាយណែនាំពីក្រសួងការពារជាតិលោកឈុំសុជាតិនិងណែនាំពីមូលដ្ឋានកងទ័ពជើងទឹករៀមលោកមីឌីណាវិញវិសុយស៊ីស្រីក៏មិនអាចតាក់ទងសុំការឆ្លើយតបបានដែរជុំវិញរឿងនេះអ្នកសិក្សាស្រាវជ្រាវនៃវិទ្យាស្ថានខ្មែរសម្រាប់កិច្ចសហប្រតិបត្តិការនិងសន្តិភាពឬ CICP លោកវ៉ាន់បូណាមានប្រសាសន៍ថាការចូលចតនាវាចម្បាំងអូស្ត្រាលីនៅពេលនេះមានផលល្អមួយចំនួនដល់កម្ពុជាលោកថាករណីនេះអាចបង្ហាញពីភាពចម្រុះនៃទំនាក់ទំនងលើវិស័យយោធារវាងកម្ពុជាជាមួយប្រទេសដទៃហើយក៏អាចជាចំណុចចាប់ផ្ដើមនៃការសម្រួលទំនាក់ទំនងនៅក្នុងវិស័យយោធាជាមួយក្រុមប្រទេសលោកសេរីផងដែរអូស្ត្រាលីនឹងមានដំណាក់ទំនងជាមួយកម្ពុជានឹងមិនមានបញ្ហាអីទេអញ្ចឹងនេះជាកាសមួយសម្រាប់កម្ពុជាបញ្យលបកស្រាយពីការចោតប្រកាន់កន្លងមកក៏ដូចជាបញ្ជាក់ថាខ្លួននឹងពិតជាមិនមានចំហណាមួយសម្រាប់កងទ័ពបកទេហើយការដែលចូលចតនេះវាជាសញ្ញាមួយធំវាបង្ហាញថាកម្ពុជានឹងបើកទូលាយសម្រាប់កប៉ាល់នាវាចម្បាំងទាំងអស់ដែលចង់ធ្វើកិច្ចសហប្រតិបត្តិការជាមួយកម្ពុជាហ្នឹងវាជាចំណុចសំខាន់មួយដែលវាធ្វើការផ្សះផ្សាជាមួយនឹងសហរដ្ឋអាមេរិកផងដែរតាមរយៈយន្តការជាស្ពានរបស់អូស្ត្រាលីបាទទំនាក់ទំនងក្នុងវិស័យយោធារវាងកម្ពុជាជាមួយក្រុមប្រទេសលោកខាងលិចជាពិសេសជាមួយសហរដ្ឋអាមេរិកបានឡើងកម្ដៅខ្លាំងក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះមូលហេតុគឺដោយសារតែរបបលោកហ៊ុនសែនបានបង្ហាញភាពលំអៀងខ្លាំងទៅរកប្រទេសចិនកុម្មុយនីហើយព័ត៌មានស្ដីពីកិច្ចព្រមព្រៀងយោធាសម្ងាត់រវាងរបបក្រុងភ្នំពេញនិងប៉េកាំងបានផ្ទុះឡើងដែលបង្កជាហានិភ័យដល់សន្តិសុខតំបន់ទាំងមូលបើតាមរបាយការណ៍កន្លងមកកិច្ចព្រមព្រៀងយោធាសម្ងាត់នោះអនុញ្ញាតឲ្យកងទ័ពចិនអាចគ្រប់គ្រងកំពង់ផែកងទ័ពជើងទឹករៀមផ្ដាច់មុខរហូតដល់ទៅ30ឆ្នាំហើយកិច្ចព្រមព្រៀងនោះអាចបន្តរៀងរាល់10ឆ្នាំម្ដងភាគីកម្ពុជានិងចិនសុទ្ធតែបានបដិសេធព័ត៌មាននេះក៏ប៉ុន្តែស្ថាប័នស្រាវជ្រាវនិងសារព័ត៌មានបរទេសបានរកឃើញនឹងចេញផ្សាយជាបន្តបន្ទាប់អំពីការវិវត្តជាច្រើននៅមូលដ្ឋានកងទ័ពជើងទឹករៀម
ជាពិសេសនៅក្នុងរយៈពេលប្រមាណខែចុងក្រោយនេះការស្ថាបនាអគារផ្លូវនិងហេដ្ឋារចនាសម្ព័ន្ធជាច្រើនបានកើតមានឡើងនៅទីនោះដែលករណីនេះត្រូវគេសង្ស័យថាជាការស្ថាបនាដើម្បីសម្រួលដល់វត្តមានកងទ័ពចិននៅកម្ពុជាអ្នកសិក្សាស្រាវជ្រាវផ្នែកភូមិសាស្ត្រនយោបាយលោកវ៉ាន់ប៊ូណាមានប្រសាសន៍ថានៅក្នុងបរិបទនៃការប្រជែងឥទ្ធិពលគ្នាដ៏ស្រួចស្រាលរវាងមហាអំណាចនៅកម្ពុជាបែបនេះកម្ពុជាគួរតែព្យាយាមបង្ហាញពីជំហរព្យាក្រឹតរបស់ខ្លួនដើម្បីទទួលបានប្រយោជន៍នានាពីក្រុមប្រទេសមហាអំណាចជាពិសេសពេលដែលកម្ពុជាធ្វើជាប្រធានបដូវិនរបស់អាស៊ាននៅឆ្នាំ2022ខាងមុខនេះខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washingtonចូលនាងជាទីមេត្រីចូលនាងអាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លី SW ចាតាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រនិងពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនឹង 11,240 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រ ចាលោកអ្នកនាងកញ្ញាជាទីមេត្រីលោកអ្នកកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាសសេចក្តីរាយការណ៍ពីរឿងការរំលោភបំពានដីធ្លីឯនេះវិញអង្គការលីកាដូរកឃើញថាការរំលោភបំពានសិទ្ធិដីធ្លីនៅកម្ពុជាមិនមានសញ្ញាថមថយនោះទេនៅក្នុងអំឡុងពេលនៃការរីករាលដាលជំងឺ COVID-19 ចាប់បន្ថែមពីលើនេះក៏មានការចាប់ខ្លួនឃុំខ្លួនសហគមន៍និងសកម្មជនដីធ្លីនោះបែរជាកើនឡើងទៅវិញចាសសង្គមស៊ីវិលជំរុញរដ្ឋាភិបាលដោះស្រាយវិវាទដីធ្លីនេះឲ្យមានតម្លាភាពនិងឲ្យគ្រប់ភាគីអាចទទួលយកបានចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសនចន្ទថាអំពីរឿងនេះអង្គការលីកាដូជិះផ្សាយរបាយការណ៍ជាវីដេអូខ្លីមួយនៅថ្ងៃទី17ខែតុលាបង្ហាញថារយៈពេល2ឆ្នាំចុងក្រោយអំឡុងពេលរីករាលដាល COVID-19 នេះប្រជាប្រដ្ឋប្រមាណជាង 5,000 គ្រួសាររងផលប៉ះពាល់ពីការបំពានយកដីលើពីនេះមានសមាជិកសហគមន៍និងសកម្មជនដីធ្លីយ៉ាងតិចណាស់21នាក់ត្រូវបានខកខ្លួនហើយក្នុងនោះមាន10នាក់កំពុងជាប់ឃុំក្នុងពន្ធនាគារអង្គការលីកាដូជិះផ្សាយវីដេអូនេះដើម្បីប្រពន្ធវិសិទ្ធិលំនៅឋានពិភពលោកឆ្នាំ2021ដោយលើកឡើងពីផលប៉ះពាល់នៃ COVID-19 លើសមាជិកសហគមន៍សកម្មជនដីធ្លីនិងការតស៊ូរបស់អ្នកទាំងនោះនៅក្នុងការប្រាស្រ័យសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពួកគេដើម្បីទាមទារមានការគោរពសិទ្ធិដីធ្លីនាយករងអង្គការលីកាដូទទួលបន្ទុកផ្នែកខ្លុំមើលសិទ្ធិមនុស្សលោកអំសំអានសង្កេតឃើញថាបើទោះបីជាក្នុងស្ថានភាព COVID-19 ក៏ករណីការរំលោភដីធ្លីរបស់ពលរដ្ឋកើតមានគ្មានការថមថយដែរដែលជាហេតុធ្វើឲ្យពលរដ្ឋនាំគ្នាចេញតវ៉ាហើយរងការចាប់ប្រកាន់នានារួមទាំងបលល្មើសបំរាមសុខាភិបាលឬបលល្មើសបំរាមរដ្ឋបាលតាក់ទងនឹង COVID-19 ហើយឈានដល់ការចាប់ឃុំខ្លួនពួកគាត់លោកអំសមាបន្តថាចំពោះការដោះស្រាយជំងឺដីធ្លីអំឡុងពេល COVID-19 វិញក៏មានករណីខ្លះត្រូវបានដោះស្រាយចប់សពគ្រប់ដែរក៏ប៉ុន្តែករណីចំនួនជាច្រើនទៀតគឺពលរដ្ឋមិនអាចទទួលយកបានទេមន្ត្រីសង្គមសិវិលរំនេះជំរុញអាជ្ញាធរដោះស្រាយជំងឺដីធ្លីដោយស្រួលហើយអាចឲ្យគ្រប់ភាគីទទួលយកបានអញ្ញាធម៌ក៏ដូចជាអ្នកពាក់ព័ន្ធហ្នឹងគួរយកចិត្តទុកដាក់បន្ថែមទៀតក្នុងការដោះស្រាយដូចយ៉ាងណាដើម្បីឲ្យការដោះស្រាយហ្នឹងវាទទួលបាននូវលទ្ធផលល្អដែលអាចទទួលយកបានទាំងអស់គ្នាក្នុងវីដេអូខ្លីរបស់អង្គការលីកាដូដែលទៅជីមផ្សាយនេះមានតំណាងសហគមន៍ដីធ្លីជាច្រើនអ្នកបានលើកឡើងថាពួកគាត់រងការរំលោភបំពានដីធ្លីហើយត្រូវអញ្ញាធម៌ចោទថាជាសកម្មជនគណបកប្រឆាំងឬត្រូវរងការគំរាមកំហែងបន្ថែមទៀតតំណាងសហគមន៍ដីធ្លីមួយកន្លែងនៅខេត្តបសេនុគឺលោកស្រីហងចន្ទារៀបរាប់ក្នុងវីដេអូថាក្រៅពីត្រូវគេរំលោភយកដីហើយពលរដ្ឋត្រូវរងការបង្ក្រាបនិងការប្រមាថផងដែរយើងប្រឈមនឹងបញ្ហាទាំងប្រើហិង្សាទាំងប្រមាថទាំងគេមើលងាយគ្រប់រូបភាពវិទ្យុអស៊ីសេរីមិនទាន់អាចសុំការបញ្ជាក់ពីអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផាននិងអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកំខឿនបានទេនៅថ្ងៃទី17ខែតុលាបើទោះបីជាណាអ្នកខ្លុំមើលសង្កេតឃើញថាពលរដ្ឋមិនសូវទទួលបានការគ្រប់គ្រងពីអាជ្ញាធរទេនៅក្នុងរឿងវិវាទដីធ្លីនេះបន្ថែមពីនេះកាលពីថ្ងៃទី13ខែសីហាស្ថាប័ននគរបាលជាតិបានលើកទឹកចិត្តឲ្យក្រុមកម្លាំងចារកម្មប្រចាំរាជធានីខេត្តប្រមូលព័ត៌មានស្រាវជ្រាវហើយស្វែងរកមុខសញ្ញាក្នុងមូលដ្ឋានរបស់ខ្លួនពាក់ព័ន្ធអ្នកញុះញង់រឿងដីធ្លីនៅក្នុងករណីកម្លាំងចារកម្មស៊ើបអង្កេតឃើញអ្នកញុះញង់រឿងដីធ្លីនេះ
អគ្គស្នងការរងនគរបាលជាតិលោកឌីវិជាដែលជាកូនប្រសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានសិទ្ធិបញ្ជាចាប់ខ្លួនបញ្ជូនទៅតុលាការពាក់ព័ន្ធនឹងករណីវិវាទដីធ្លីនេះដែរសង្គមសិវិលធ្វើការផ្នែកដីធ្លីសោកស្ដាយចំពោះទង្វើរំលោភបំពានយកដីបុរដ្ឋជាពិសេសអំឡុងពេលដែលបុរដ្ឋកំពុងជួបការលំបាកនៃការរីករាលដាល COVID-19 នៅ2ឆ្នាំចុងក្រោយនេះអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផានឲ្យដឹងថារដ្ឋឬក៏ក្រុមហ៊ុនឯកជនបានផ្ដល់សំណងដីធ្លីឲ្យបុរដ្ឋនៅក្នុងតម្លៃមិនសមរម្យទើបបណ្ដាលមានការកើនឡើងនៃករណីវិវាទដីធ្លីអ្នកខ្លោមមើលរំនេះជំរុញឲ្យរដ្ឋាភិបាលអនុវត្តច្បាប់ដ៏មានស្រាប់ឲ្យមានភាពប្រសើរដោយការផ្ដល់សំណងតាមទីផ្សារនៃច្បាប់ភាសាមីកូជាដើមទើបបុរដ្ឋមិនខ្លាចជាជនរងគ្រោះនៅក្នុងចំនួនដីធ្លីបើសិនជារៀបការបាល់ហើយនៅអាជ្ញាធរចាត់ការថាបានមានសមត្ថភាពនឹងទៅលោកខាងវត្តទៅតាមឲ្យជំនការការច្បាប់ជំនការដែលមានស្រាប់នឹងមានអត់មានអីសម្បាក់ទេហើយគឺអាចដល់ប្រាយចេញមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏បានផ្សាយប្រចាំខែតុលានេះថាបរិរងការបណ្ដឹងចេញដល់មកខំឥតជប់ឈរចំពោះស្ថានភាព COVID-19 កាន់តែអាក្រក់នៅឆ្នាំ2021នេះអង្គការដដែលនេះក៏ត្រាស់ថាការបណ្ដឹងចេញចុងក្រោយថ្មីៗនេះមានការប្រាស្រ័យកងកម្លាំងការតាមយយីការគម្រាមកំហែងបរិរងការបំផ្លិចបំផ្លាញផ្ទះបំផ្លាញដំណាំនិងការប្រាស្រ័យប្រព័ន្ធតុលាការលើអ្នកតវ៉ានឹងការបណ្ដឹងចេញជាដើមចំណែកនៅរងគ្រោះពិតប្រាកដពីចំនួនដីធ្លីនេះគឺពលរដ្ឋក្រីក្រកសិករនឹងជន់ចិត្តដាប់ភេតិជាដើមខ្ញុំសនចាររថាវិទ្យុអាស៊ីសេរីរីការពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិមិត្តជាទីមេត្រីចាសសេចក្តីរីការពីខេត្តកែបឯនោះវិញឲ្យដឹងថាប្រជាពលរដ្ឋនិងសង្គមស៊ីវិលសោកស្ដាយតំបន់រមណីយដ្ឋានកោះទុនសាយស្ថិតនៅក្នុងខេត្តនេះដែលត្រូវក្រុមហ៊ុនរបស់លោកអុកញ៉ាទ្រីភិបខុបខិតជាមួយនឹងជនជាតិចិនឈូសឆាយដីព្រៃតំបន់កោះដើម្បីបង្កើតទៅជាទីក្រុងទំនើបប្រជាពលរដ្ឋអះអាងថារដ្ឋាភិបាលនិងអាជ្ញាធរមូលដ្ឋានកំពុងតែបើកដៃឲ្យក្រុមហ៊ុនអ្នកមានអំណាចនិងជនជាតិចិនបំផ្លិចបំផ្លាញរមណីយដ្ឋានទេសចរប្រវត្តិសាស្ត្រឲ្យប្រែក្លាយទៅជាទីក្រុងរណបសម្រាប់តែអ្នកមានលុយនិងមានអំណាចនៅថ្ងៃអនាគតចលនានេះនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចលនានេះជាទីមិត្តរីរឿងរ៉ាវដាច់ដោយឡែកមួយទៀតចាស់គ្រូបង្រៀនម្នាក់ដែលរិះគន់រឿងអញ្ញាធម៌សង់ស្ទូបអនុសាវរីយ៍មិត្តភាពកម្ពុជាវៀតណាមចាត់ទុកសេចក្តីសម្រេចរបស់សាលាឧទ្ធរខេត្តបាត់ដំបងថាជារឿងអយុត្តិធម៌និងមិនអាចទទួលយកបានចាស់ការរិះគន់នេះធ្វើឡើងបន្ទាប់ពីតុលាការជាន់ខ្ពស់មួយនេះបានផ្ដាល់បានតម្កល់សាលក្រមរបស់សាលាដំបងក្នុងខេត្តប៉ៃលិនចាត់ទុកថាជាបានការដដែលកាលពីថ្ងៃទី28ខែកញ្ញាកន្លងទៅជាមន្ត្រីសង្គមស៊ីវិលយល់ថាករណីគ្រូបង្រៀនរិះគន់ការសង់ស្ទូបអនុសាវរីយ៍មិត្តភាពកម្ពុជាវៀតណាមនេះគឺជាការអនុវត្តសិទ្ធិសម្ដែងមតិដែលធានាដោយច្បាប់មិនមែនជាបទល្មើសតែប្រព្រឹត្តផ្ទុយពីច្បាប់នោះឡើយចាលោកជីវតារាយការណ៍អំពីរឿងនេះគ្រូបង្រៀនម្នាក់ដែលបានបង្ខំសាររិះគន់ការសង់ស្ទូបកម្ពុជាវៀតណាមសម្ដែងការខកចិត្តចំពោះការសម្រេចរបស់សាលាឧទ្ធរបាត់ដំបងថាជារឿងមិនត្រឹមត្រូវនិងមិនអាចទទួលយកបានលោកជួងសូដាជាគ្រូបង្រៀននៅក្រុងប៉ៃលិនប្រាប់អាស៊ីសេរីនៅថ្ងៃទី17តុលាថាលោកសោកស្ដាយជាខ្លាំងចំពោះសាលាឧទ្ធរបាត់ដំបងដែលបានសម្រេចតម្កល់សាលក្រមផ្ដន្ទាទោសលោករបស់តុលាការថ្នាក់ក្រោមលោកចាត់ទុកការសម្រេចនេះជារឿងអយុត្តិធម៌បន្ថែមទៀតពីព្រោះកន្លងទៅលោកថាលោកមិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់របស់តុលាការខេត្តប៉ៃលិនឡើយយុវជនជាគ្រូបង្រៀនវ័យ23ឆ្នាំរូបនេះអះអាងថាសារបង្ហោះនៅលើ Facebook នឹងក្តីបារម្ភជុំវិញរឿងសង់ស្ទូបមិត្តភាពកម្ពុជាវៀតណាមរបស់លោកកន្លងទៅមិនមែនជាការញុះញង់ដែលធ្វើឲ្យប៉ះពាល់ដល់សង្គមនោះទេប៉ុន្តែវាជាសិទ្ធិសម្ដែងមតិរបស់ពលរដ្ឋដែលធានាដោយច្បាប់និងស្របតាមភាពជាក់ស្ដែងនៅក្នុងសង្គមកម្ពុជាបច្ចុប្បន្នខ្ញុំហ៊ានធានាអាហារនេះម្ដងថាខ្ញុំមិនបានខុសដោយការចោទប្រកាន់របស់តុលាការទេហើយខ្ញុំអត់ទទួលស្គាល់ទេសាលក្រមរបស់សាលាដំបងខេត្តប៉ៃលិនហើយនិងសាលដីការបស់សាលាឧទ្ធរខេត្តបាត់ដំបងពីព្រោះអ្វីដែលខ្ញុំធ្វើគឺជារឿងត្រឹមត្រូវហើយស្របច្បាប់ប៉ុន្តែហេតុអីបានចោទខ្ញុំឲ្យញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាទៅវិញខ្ញុំក៏សូមស្នើផងដែរថាឲ្យតុលាការកំពូលគាត់ជួយពិចារណាវិនិច្ឆ័យឲ្យបានច្បាស់លាស់លោកយួងសូដាបញ្ជាក់ថាមេធាវីការពារក្តីឲ្យលោកនឹងដាក់ពាក្យប្តឹងសារទុកទៅតុលាការកំពូលដើម្បីស្វែងរកយុត្តិធម៌បន្តទៀតប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាឧទ្ធរបាត់ដំបងលោកសៅសុភ័ក្រប្រកាសសាលដីកាកាលពីថ្ងៃទី28កញ្ញាដោយតម្កល់សាលក្រមផ្ដន្ទាទោសលោកយួងសូដាទុកជាបានការដដែល
ប៉ុន្តែលោកយួនសូដាទើបបានទទួលសារដីកានេះតាមរយៈមេធាវីនៅថ្ងៃទី16តុលាវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យនិងជាអគ្គលេខាធិការរដ្ឋបាលសាលាឧទ្ធរណ៍បាត់ដំបងអ្នកស្រីទៀងសំបូដើម្បីសាកសួរអំពីការសម្រេចរបស់តុលាការជាន់ខ្ពស់មួយនេះបានទេនៅថ្ងៃទី17តុលាដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលកាលពីថ្ងៃទី6ខែកញ្ញាឆ្នាំ2020លោកយួនសូដាបានបង្ខុសសារនៅលើបណ្ដាញសង្គម Facebook របស់លោកថាឥឡូវនេះកម្ពុជាមានស្ទូបមិត្តភាពកម្ពុជាវៀតណាមសឹងតែគ្រប់ខេត្តហើយលោកជឿជាក់ថានៅពេលខាងមុខខ្មែរនឹងមានទង់ជាតិ2បង្ហូតក្នុងពេលតែមួយក្រោយពេលបង្ខុសសារនេះក្រឡាបញ្ជីសាលាដំបងខេត្តប៉ៃលិនលោកកែវរស់មនីឧត្តមបានចេញលិខិតជូនដំណឹងអំពីសេចក្តីសម្រេចរបស់តុលាការកាលពីថ្ងៃទី9ខែមេសាឆ្នាំ2021ប្រកាសសាលក្រមរបស់សាលាដំបងខេត្តនេះដោយផ្ដន្ទាទោសលោកយួនសូដាដាក់ពន្ធនាគារ1ឆ្នាំក្រុមបទចោទប្រកាន់ញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតពាក់ព័ន្ធនឹងការបង្ខុសសារក្នុងបណ្ដាញសង្គម Facebook កាលពីថ្ងៃទី6ខែកញ្ញាឆ្នាំ2020តុលាការខេត្តប៉ៃលិនជំនុំជម្រះលោកយួនសូដាកំបាំងមុខនៅថ្ងៃទី29មីនានឹងប្រកាសសាលក្រមកំបាំងមុខជាសាធារណៈនៅថ្ងៃទី7ខែមេសាឆ្នាំ2021នេះមន្ត្រីសង្គមស៊ីវិលសង្កេតឃើញថាសារបង្ខុសលើ Facebook របស់លោកយួនសូដាកន្លងទៅនោះគឺជាការអនុវត្តសិទ្ធិបញ្ចេញមតិដែលធានាដោយច្បាប់មិនមែនជាអំពើល្មើសច្បាប់នោះឡើយមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តបាត់ដំបងលោកយិនមេងលីសោកស្ដាយចំពោះការដំកល់សាលក្រមផ្ដន្ទាទោសនេះលោកចាត់ទុកសេចក្តីសម្រេចរបស់សាលាឧទ្ធរណ៍បាត់ដំបងនេះថាជារឿងគំរាមកំហែងធ្ងន់ធ្ងរដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិបញ្ចេញមតិរបស់ពលរដ្ឋលោកទទូចដល់តុលាការកំពូលឲ្យពិចារណាជុំវិញរឿងនេះដើម្បីផ្ដល់យុត្តិធម៌ដល់គ្រូបង្រៀនរូបនេះទោះបីជាបច្ចេកទេសនោះមានការផ្ទុយគ្នាការបច្ចេកទេសនោះវាមិនស្របគ្នាណាអញ្ចឹងយើងកុំយកមតិផ្ទុយគ្នាមតិមិនស្របគ្នាឲ្យយើងបែកបាក់សាមគ្គីគ្នានោះវាជាចំណុចមិនល្អទេហើយយើងក៏បីតែរៀនទទួលយកនៅមតិនៅគំនិតផ្សេងៗដែលអ្នកដែលខុសពីក្រុមយើងបាក់យើងគេលើកឡើងយើងទទួលយកមកធ្វើការពិចារណានោះទើបធ្វើឲ្យសង្គមយើងមានការអភិវឌ្ឍរីកចម្រើនបានល្អបាទលោកយូសូដាបានបង្រៀននៅសាលាបឋមសិក្សាអូខ្ទីងមាសសង្កាត់អូតាវ៉ាវក្រុងប៉ៃលិនរយៈពេល2ឆ្នាំប៉ុន្តែបច្ចុប្បន្នគ្រូបង្រៀនរូបនេះកំពុងភៀសខ្លួននៅកន្លែងមានសុវត្ថិភាពដោយខ្លាចអាជ្ញាធរចាប់ខ្លួនលោកយូសូដាឲ្យដឹងថាលោកនៅតែប្រកាន់ជំហរប្រើប្រាស់សិទ្ធិសម្ដែងមតិរិះគន់ភាពអសកម្មរបស់រដ្ឋាភិបាលនៅលើបណ្ដាញសង្គម Facebook ដដែលខ្ញុំជីវិតាអាស៊ីសេរីចូលនៅនេះជាទីមេត្រីនៅក្នុងឱកាសនេះដែរចានាងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកនាងចាការគ្រប់គ្រងរបស់លោកអ្នកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតនៅក្នុងការស្វែងរកព័ត៌មាននិងផ្ដល់ព័ត៌មានជូនលោកអ្នកនាងចាមានអ្នកស្ដាប់មានអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពសុខハពនិងមោះមុតជាបន្តទៅទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកអ្នកនាងចូលរួមជំរុញសកម្មភាពនៃការផ្តល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែមានការជោគជ័យបន្ថែមទៀតចាលោកអ្នកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកការផ្សាយរបស់ Vithu Azizi Serai នេះទៅកាន់មិត្តភ័ក្តិរបស់លោកអ្នកនាងគឺការផ្សាយរបស់យើងតាមបណ្ដាញសង្គម YouTube និង Facebook នេះចាដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចូលនៅនាងកញ្ញាប្រិមិត្តជាទីមេត្រីសេចក្តីរាយការណ៍តកតងនឹងការដុតបំផ្លាញទំនិញខ្លាំងៗវិញម្ដងអគ្គនាយកដ្ឋានការពារអ្នកប្រាប្រាស់និងកិច្ចការប្រគួតប្រជែងនិងបង្ក្រាបការក្លែងបន្លំបានបំផ្លាញទំនិញខូចគុណភាពជិត500គីឡូក្រាមនិងអាកុលខ្លាំងៗជិត1000លីត្រក្រោយពីចុះឆែកឆេរតាមទីផ្សារមួយចំនួននៅក្រុងភ្នំពេញនិងខេត្តជាប់ព្រំដែនថៃនិងវៀតណាមក្នុងរយៈពេល3ថ្ងៃកន្លងមកនេះអញ្ញាធិបតេយ្យបញ្ជាក់ថាការបំផ្លាញផលិតផលទាំងនោះគឺដើម្បីទប់ស្កាត់ការចរាចរទំនិញខូចគុណភាពនិងទំនិញក្លែងក្លាយមិនឲ្យបន្តចែកចាយនៅលើទីផ្សារនៅកម្ពុជាតទៅទៀតអញ្ញាធិបតេយ្យបានផាកពិន័យនិងណែនាំដល់អាជីវករឲ្យបញ្ឈប់ការចែកចាយនិងលើកទំនិញទាំងនោះនិងលក់ទំនិញទាំងនោះទៅឲ្យប្រជាពលរដ្ឋកម្ពុជាតទៅទៀត
ចាស់វិទ្យុអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមរឿងនេះពីអគ្គនាយកនៃអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់លោកផានអូនបានទេនៅថ្ងៃទី17ខែតុលានេះចាស់ប្រធានមជ្ឈមណ្ឌលដើម្បីប្រជាពលរដ្ឋនិងការអភិវឌ្ឍគឺលោកយងកំឯងលោកមានប្រសាសន៍ថាការផលិតអាល់កុលខ្លាំងខ្លាយនៅក្នុងស្រុកនិងនាំចូលទំនិញខូចគុណភាពពីក្រៅប្រទេសយកមកដាក់លក់នៅក្នុងទីផ្សារក្នុងស្រុកនេះគឺកើតចេញពីអំពើពុករលួយនិងបាក់ពួកនិយមក្នុងចំណោមមន្ត្រីអនុវត្តច្បាប់នៅថ្នាក់ក្រោមលោកយល់ថាដើម្បីដោះស្រាយបញ្ហានេះឲ្យមានប្រសិទ្ធភាពរដ្ឋាភិបាលគួរតែពិនិត្យឡើងវិញនិងលុបបំបាត់អំពើពុករលួយឲ្យអស់នៅក្នុងចំណោមមន្ត្រីអនុវត្តច្បាប់និងដាក់ពិន័យឲ្យធ្ងន់ធ្ងរចំពោះម្ចាស់អាជីវកម្មទាំងឡាយដែលនៅតែបន្តចាយច່າຍនិងលក់ទំនិញខូចគុណភាពដែលធ្វើឲ្យប៉ះពាល់ទៅដល់សុខុមាលភាពរបស់អ្នកប្រើប្រាស់ចំណែកខ្លមើលបញ្ហាសង្គមរូបនេះក៏ស្នើដល់រដ្ឋាភិបាលធ្វើការផ្សព្វផ្សាយចំណេះដឹងសំខាន់ៗជូនប្រជាពលរដ្ឋទៅតាមមធ្យោបាយនានាដើម្បីឲ្យពួកគាត់បានយល់ដឹងនិងកត់សម្គាល់អំពីទំនិញផលិតផលនិងវត្ថុដែលคล้ายคล้ายខូចគុណភាពទាំងនោះចាក់ក្នុងរយៈពេល9ខែនៅក្នុងឆ្នាំ2021អាជ្ញាធរដកហូតទំនិញខូចគុណភាពបានប្រមាណ28តោនពីបណ្ដាទីផ្សារនៅទូទាំងប្រទេសនិងអាល់កុលคล้ายคล้ายប្រមាណ96តោនដែលចរាចរណ៍នៅលើទីផ្សារលោកនាងកញ្ញាប្រិមិត្តជាទីមេត្រីលោកនាងកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកប្រជាពលរដ្ឋនិងសង្គមស៊ីវិលសោកស្ដាយតំបន់រមណីយដ្ឋានកោះទុនសាយស្ថិតនៅក្នុងខេត្តកែបដែលត្រូវក្រុមហ៊ុនរបស់លោកអង្គញាត្រីភិបខុបខិតជាមួយនឹងជនជាតិចិនឈូសឆាយដីព្រៃតំបន់កោះដើម្បីបង្កើតទៅជាទីក្រុងទំនើបប្រជាពលរដ្ឋអះអាងថារដ្ឋាភិបាលនិងអាជ្ញាធរមូលដ្ឋានកំពុងបើកដៃឲ្យក្រុមអ្នកមានអំណាចនិងជនជាតិចិនបំផ្លិចបំផ្លាញរមណីយដ្ឋានទេសចរប្រវត្តិសាស្ត្រនេះឲ្យប្រែក្លាយទៅជាទីក្រុងរណបថ្មីមួយសម្រាប់តែអ្នកមានលុយនិងមានអំណាចនៅថ្ងៃអនាគតចាសសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកមួងណារ៉េតអំពីរឿងនេះតំបន់រមណីយដ្ឋានទេសចរកោះទន្សាយស្ថិតនៅប៉ែកអាគ្នេយ៍នៃទីក្រុងកែបដែលមានទេសចរដ៏ល្អប្រណិតនិងមានតំបន់ឆ្នេរចំនួន2សម្រាប់អ្នកទេសចរងូតទឹកលំហែកាយនោះកំពុងតែរងការកាប់រៀននិងឈូសឆាយជាបន្តបន្ទាប់ដែលបណ្ដាលឲ្យបាត់រូបរាងដើមបណ្ដាហើយបន្ទាប់ពីរដ្ឋាភិបាលផ្ដល់សិទ្ធិឲ្យជនជាតិចិននិងក្រុមហ៊ុនត្រីភិបកោះទន្សាយរីសតរបស់អង្គការត្រីភិបដែលជាអ្នកជំនួញស្និទ្ធនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងជាមេឈ្មោះព្រៃឈើដ៏ល្បីល្បាញអភិវឌ្ឍនៅទីនោះទៅជាទីក្រុងទំនើបប្រជាពលរដ្ឋដែលរស់នៅនឹងលក់ដូរនៅលើកោះនោះអះអាងថាតំបន់កោះទន្សាយនឹងប្រែក្លាយជាទីក្រុងរណបថ្មីរបស់អ្នកមានអំណាចនិងក្រុមហ៊ុនចិននៅក្នុងរយៈពេលដ៏ខ្លីខាងមុខដែលធ្វើឲ្យពួកគាត់ព្រួយបារម្ភខ្លាចបាត់បង់កន្លែងដែលធ្លាប់អាស្រ័យផលនិងខ្លាចអាជ្ញាធរបណ្ដឹងចេញពីទីតាំងនោះប្រធានសហគមន៍កោះទន្សាយលោកស្រីវួយអាយថ្លែងប្រាប់វិទ្យុអេស៊ីសរ៉ៃនៅថ្ងៃទី17ខែតុលាថាតំបន់រមណីយដ្ឋានកោះទន្សាយនេះមានប្រជាពលរដ្ឋចំនួន7គ្រួសារមកតាំងទីលំនៅឋានតាំងពីឆ្នាំ1985លោកស្រីទីនទីឲ្យមានដំណាភៀបពីគម្រោងអភិវឌ្ឍខ្នាតធំមួយនេះនិងបង្ហាញរបាយការណ៍ពាក់ព័ន្ធជាសាធារណៈដើម្បីធានាថាទៅថ្ងៃអនាគតអាជ្ញាធរមូលដ្ឋាននិងក្រុមហ៊ុនឯកជនមិនបណ្ដេញពួកគាត់ទាំង7គ្រួសារចេញពីតំបន់ដែលពួកគាត់ធ្លាប់អាស្រ័យផលនេះទេលោកស្រីបញ្ជាក់ថាពលរដ្ឋដែលរស់នៅលើកោះទន្សាយទាំងអស់ប្រកបរបរបម្រើសេវាកម្មទេសចរនិងរបរនេសាទនៅក្នុងរដូវវស្សាក៏ប៉ុន្តែស្របពេលដែលមានជំងឺ COVID-19 និងមានវត្តមានក្រុមហ៊ុនត្រីភិបនិងជនជាតិចិនចុះមកសិក្សាស្រាវជ្រាវពីគម្រោងអភិវឌ្ឍនៅកោះនេះលោកស្រីថាពុំមានភ្ញៀវមកកំសាន្តដូចមុនទៀតឡើយយោណាដែលគេទៅការលំដាប់អីគេមានលុយច្រើនអីដល់បន្ទប់ប្រហប100រត់អីអាហ្នឹងគេទៅខាងគេក្រុមហ៊ុនគេអ្នកមានមានហ្នឹងទៅយើងធម្មតាវាជាចឹងយើងនៅតាមយើងធម្មតាព្រោះវាដាច់ឆ្ងាយពីយើងដែរមិនមែនថាមកធ្វើជាប់គ្នាមួយយើងនេះគេនៅមួយឆ្នេរគេទៅខាងកើតខាងត្បូងខាងកើតទៅយើងនៅឆ្នេរខាងលិចចំមួយឆ្នេរយើងហ្នឹងគឺសត្វតែប្រជាពលរដ្ឋនៅឡែងថាគុំយើងមានយូរហើយមកហ្នឹងស្រដៀងគ្នានេះដែរពលរដ្ឋម្នាក់នឹងជាអ្នកបម្រើសេវាកម្មទេសចរនៅកោះទន្សាយលោកស្រីមេងស្រីណាតរៀបរាប់ថាការប្រកបអាជីវកម្មរបស់លោកស្រីធ្លាក់ចុះដុនដាបដោយសារតែបរិយាកាសនៅតំបន់រមណីយដ្ឋាននេះមិនអំណោយផលទៀតទេព្រោះមានគ្រឿងចក្ររបស់ក្រុមហ៊ុនកំពុងតែឈូសឆាយព្រៃឈើតូចធំនៅក្បែរតំបន់ឆ្នេរដែលភ្ញៀវតែងតែមកងូតទឹកកម្សាន្តលោកស្រីបន្តថាការអភិវឌ្ឍក្រុងទំនើបដែលបានបំផ្លិចបំផ្លាញធនធានធម្មជាតិនេះ
ជាដើមចំដែលធ្វើឲ្យភ្ញៀវជាតិនិងអន្តរជាតិបាត់បង់ចំណាប់អារម្មណ៍ក្នុងការមកលំហែកាយតំបន់រមណីយដ្ឋានកោះទន្សាយតទៅទៀតប្រទេសជាប់ភាគច្រើនមកទស្សនាធនធានធម្មជាតិនិងស្នាក់នៅលំហែកាយដែលមានការបោះតង់ជាដើមគាត់ឈូសឆាយភ្នំកាយភ្នំកាយផ្លូវអីយ៉ាងហ្នឹងណាបងយើងប្រមាដែរបងព្រោះអីការខ្ញុំហ្នឹងនិយាយដែរថាគេឈប់ឲ្យចូលហើយយើតំបន់គេអភិវឌ្ឍហ្នឹងបងនិយាយរួមទៅភ្នៀវហ្នឹងគាត់អត់ចង់ឲ្យមានថាគេមានអីធំធំឯងគាត់ថាគាត់ចង់បានតែប៉ុណ្ណឹងទេសៀបប៉ុណ្ណឹងបានហើយហើយដល់អញ្ចឹងយើងក៏ខាតភ្នៀវច្រើនដែរបងនិយាយរួមទៅស្ត្រីវ័យ35ឆ្នាំរូបនេះបន្ថែមថាតំបន់រមណីយដ្ឋានកោះទន្សាយនៅចំណុចឆ្នេរកំពង់ដើមថ្នោតត្រូវបានអាជ្ញាធរនិងក្រុមកូនចៅរបស់លោកត្រីភិបឃ្លាំមើលនឹងរដ្ឋបတ်មិនឲ្យភ្ញៀវមកទស្សនាលំហែកាយដូចមុនឡើយលោកស្រីសង្កេតឃើញថាកន្លងមកធ្លាប់មានជនជាតិចិនតែងតែចុះសិក្សាពីគម្រោងអភិវឌ្ឍន៍ជាបន្តបន្ទាប់ហើយលោកស្រីព្រួយចិត្តថានឹងត្រូវអ្នកមានអំណាចនិងក្រុមហ៊ុនចិនបណ្ដេញពួកគាត់ចេញនៅថ្ងៃខាងមុខក្រោមហេតុផលយកកោះទាំងមូលនេះដើម្បីអភិវឌ្ឍលើពីនេះលោកស្រីសោកស្ដាយដែលរមណីយដ្ឋានកោះទន្សាយដែលមានព្រៃឈើជាម្លប់បៃតងនិងមានធនធានជីវៈចម្រុះដ៏សម្បូរបែបពេលនេះត្រូវបានក្រុមហ៊ុនអ្នកមានអំណាចឈូសឆាយបំផ្លិចបំផ្លាញដើម្បីបំពេញតម្រូវការនៅក្នុងការកសាងទីក្រុងទំនើបនេះតោះស្ដាយតាបងប្រវាក់ចិត្តថាពួកអីនៅឃើញថាមិនដឹងថាងៃខ້ອຍទៅអាចនៅនឹងបានសុខអត់ឬមួយក៏ថាពេលដែលគាត់ធ្វើហើយហ្នឹងគាត់អាចមានភ្ញៀវចូលទៅច្រើនខាងគាត់ដល់អញ្ចឹងគាត់ថាគាត់ធ្វើទៅគាត់បានចំណូលចូលច្រើនក៏មិនដឹងដែរបងតែសំខាន់គឺខ្លាចខ្លាចខ្លាចតែថាគាត់មានភ្ញៀវច្រើនទៅខ្លាចគាត់ដេញយើងអត់ឲ្យនៅអញ្ចឹងគាត់ត្រូវការយកកោះមួយទាំងមូលគាត់ស្រួលអភិវឌ្ឍអញ្ចឹងណាបងវិទ្យុអាស៊ីសេរីនៅមិនទាន់អាចសុំការបកស្រាយលម្អិតពីអភិបាលខេត្តកែបលោកសោមពិសិដ្ឋនិងតំណាងក្រុមហ៊ុនត្រីភិបកោះទន្សាយរីសតគឺលោកឡាយធរដ្ឋបាននៅឡាយទេនៅថ្ងៃទី17ខែតុលាចំណែកឯអ្នកណែនាំពាក្យសាលាខេត្តកែបលោកវ៉ាវសុខាក៏វិទ្យុអាស៊ីសេរីមិនអាចតាក់ទងបានដែរដោយទូរស័ព្ទហៅចូលតែលោកចុចផ្ដាច់ប្រព័ន្ធទូរស័ព្ទទៅវិញក៏ប៉ុន្តែតំណាងក្រុមហ៊ុនត្រីភិបកោះទន្សាយរីសតលោកឡាយធរដ្ឋថ្លែងប្រាប់សារព័ត៌មាននៅក្នុងស្រុកនៅពេលថ្មីៗនេះថាគម្រោងវិនិយោគខ្នាតយក្សមួយនេះចំណាយទឹកប្រាក់ជាង100លានដុល្លារសម្រាប់អភិវឌ្ឍកោះទន្សាយឲ្យក្លាយទៅជាទីក្រុងរណបទំនើបនិងបង្កើតបានជាកន្លែងភូមិរមណីយដ្ឋានទេសចរកន្លែងស្នាក់នៅលំហែកាយសន្តាគារផ្កាយ5និងទីកន្លែងសម្រាប់លេងកីឡាតាមមាត់ឆ្នេរតំណាងក្រុមហ៊ុនរូបនេះអះអាងថាការបង្កើតគម្រោងនេះក្រុមហ៊ុននឹងរក្សានៅគម្របព្រៃឈើឲ្យបានលើសពី 60% ស្របតាមការកំណត់របស់រដ្ឋាភិបាលនិងអភិវឌ្ឍតំបន់រមណីយដ្ឋានកោះទន្សាយឲ្យកាន់តែមានសក្តានុពលសម្រាប់ទាក់ទាញទេសចរឲ្យមកកំសាន្តកាន់តែច្រើនបន្ថែមពីនេះអ្នកនាំពាក្យសាលាខេត្តកែបលោកវ៉ាវសុខាប្រាប់កាសែតភ្នំពេញប៉ុះកន្លងទៅថាគម្រោងអភិវឌ្ឍនេះស្ថិតលើទំហំផ្ទៃដីជាង100ហិកតាមានរយៈពេល55ឆ្នាំដើម្បីអភិវឌ្ឍផ្នែកសេវាកម្មបម្រើទេសចរនិងពង្រីកសក្តានុពលឲ្យកាន់តែប្រសើរជាងមុនអ្នកនាំពាក្យរូបនេះអះអាងថាគម្រោងមួយនេះចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងការរៀបចំកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់នៅជុំវិញកោះនិងតភ្ជាប់ប្រព័ន្ធអគ្គិសនីជាដើមបាទទោះបីជាយ៉ាងនេះក្តីមន្ត្រីអង្គការសង្គមស៊ីវិលនិងក្រុមអ្នកការពារបរិស្ថានដែលបានសិក្សាអំពីរឿងនេះជំរុញឲ្យរដ្ឋាភិបាលនិងម្ចាស់ក្រុមហ៊ុនត្រូវតែសិក្សាឲ្យបានល្អិតល្អន់ជាពិសេសបង្ហាញរបាយការណ៍វិយតម្លៃប៉ះពាល់បរិស្ថាននិងសង្គមជាសាធារណៈសមាជិកបណ្ដាញយុវជនកម្ពុជា CYN លោកសាន់ម៉ាឡាសង្ឃឹមថារដ្ឋាភិបាលនិងក្រុមហ៊ុនអនុវត្តគម្រោងនេះនឹងមានការទទួលខុសត្រូវលើធនធានធម្មជាតិនិងប្រជាពលរដ្ឋមូលដ្ឋានជៀសវាងការលក់ធនធានសម្បត្តិធម្មជាតិឲ្យក្រុមហ៊ុនឯកជនសម្រាប់អភិវឌ្ឍហើយធ្វើឲ្យប្រជាពលរដ្ឋនៅមូលដ្ឋានទឹកភ្នែកលោកបន្តថាអាជ្ញាធរនិងក្រុមហ៊ុនត្រូវតែជួបពិភាក្សាគ្នាជាមួយនឹងប្រជាពលរដ្ឋមូលដ្ឋានដើម្បីធានាថាមិនបំបិទសិទ្ធិនៃការប្រកបរបរនៅលើកោះទន្សាយនិងមិនបណ្តេញពួកគាត់នៅថ្ងៃអនាគតខ្ញុំគិតថានៅលើកោះទន្សាយមានប្រជាពលរដ្ឋនោះនៅនឹងប្រកបមុខរបរទេសចរច្រើនដែរអញ្ចឹងក្រុមហ៊ុនក៏ត្រូវតែជំរុញនិងថ្មិចឲ្យប្រជាពលរដ្ឋតូចតាចគាត់អាចប្រកបរបររកស៊ីបាទទាញចំណូលពីកោះនេះដោយស្មើភាពគ្នាជាមួយក្រុមហ៊ុនមិនមានការរកស៊ីផ្ដាច់មុខហើយបិទសិទ្ធិប្រជាពលរដ្ឋអីនោះទេបាទនេះជាអ្វីដែលខ្ញុំសង្ឃឹមកាលពីឆ្នាំ2009រដ្ឋាភិបាលបានប្រគល់សិទ្ធិវិនិយោគកោះនេះឲ្យក្រុមហ៊ុនចិនក៏ប៉ុន្តែនៅឆ្នាំ2018រដ្ឋាភិបាលក៏សម្រេចដកសិទ្ធិនេះវិញដោយប្រជាពលរដ្ឋមូលដ្ឋានអះអាងថាក្រុមហ៊ុនចិនចង់ក្តោបក្តាប់កោះទន្សាយទាំងមូលនិងចង់បណ្តេញពួកគាត់ឲ្យចេញពីកន្លែងដែលធ្លាប់អាស្រ័យផល
ជាមួយរឿងនេះអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតយល់ថាគម្រោងអភិវឌ្ឍខ្នាតធំមួយនេះបង្កើតឡើងសម្រាប់តែអ្នកមានលុយមានអំណាចតែប៉ុណ្ណោះចំពោះប្រជាពលរដ្ឋក្រីក្រវិញពួកគាត់ពុំមានលទ្ធភាពទៅទស្សនាកំសាន្តនៅតំបន់កោះនេះនោះឡើយលើសពីនេះទៅទៀតលោកទីមទាយ៉ាងទទូចដល់រដ្ឋាភិបាលឲ្យគិតគូរពីផលប៉ះពាល់សង្គមនិងគោរពសិទ្ធិប្រជាពលរដ្ឋមូលដ្ឋានជាអាទិភាពដើម្បីកុំឲ្យពួកគេរស់នៅក្នុងក្តីព្រួយបារម្ភអំពីគម្រោងអភិវឌ្ឍន៍មួយនេះអ្នកដែលគាត់អាចទៅទស្សនាបានគឺគាត់ទៅទស្សនាទៅអ្នកដែលរងផលប៉ះពាល់នៅតែប៉ះពាល់ទៅនឹងពិសេសគឺជាពលរដ្ឋដែលថាមានផលប្រយោជន៍ទេពីពលរដ្ឋទីនោះគឺជាក្រើនដល់ទៅអញ្ចឹងទៅគាត់ឆ្លាយទៅជាកម្មករពីណាហើយពីការព្រួយបារម្ភរបស់យើងហើយយើងថាមិនទៅគោរពសិទ្ធិមនុស្សណាអញ្ចឹងគាត់អាចទៅពិគិតពីសិទ្ធិមនុស្សមកពីពលរដ្ឋអត់ទៅពិគិតពីសិទ្ធិរបស់កម្មករមកទេជាក្រើនគឺថាធ្វើម៉េចរកតែឆ្លាយដល់ផលចំណេញទេទីក្រុងកែបមានកោះតូចធំចំនួន12នៅក្នុងនោះក៏មានកោះទន្សាយដែលមានផ្ទៃដីសរុបជិត200ហិកតាដែលជារមណីយដ្ឋានមានធនធានធម្មជាតិដ៏ស្រស់ត្រកាលមានឆ្នេរខ្សាច់ពផោនិងស្រស់ស្អាតនិងមានធនធានជីវៈចម្រុះច្រើនប្រភេទក៏ប៉ុន្តែបច្ចុប្បន្ននេះទីកោះនេះកំពុងតែរងការបំផ្លិចបំផ្លាញនិងឈូសឆាយព្រៃពីសំណាក់ក្រុមហ៊ុនឯកជនដែលមានទំនាក់ទំនងជាមួយក្រុមអ្នកមានអំណាចក្រៅពីនេះប្រជាពលរដ្ឋអះអាងថាតំបន់កោះមួយចំនួនទៀតដូចជាកោះពូក៏នឹងអាចប្រែក្លាយទៅជាក្រុងទំនើបដែរព្រោះមានវិនិយោគិនជនជាតិចិនបានចុះមកសិក្សាពីគម្រោងអភិវឌ្ឍន៍នេះជាបន្តបន្ទាប់លើពីនេះប្រជាពលរដ្ឋព្រួយបារម្ភថានៅថ្ងៃអនាគតតំបន់កោះទន្សាយនឹងត្រូវបានក្រុមហ៊ុនរបស់អ្នកមានអំណាចនិងក្រុមហ៊ុនចិនកាន់កាប់ទាំងស្រុងហើយពួកគាត់នឹងត្រូវប្រឈមការបណ្តេញចេញក្រោមហេតុផលអភិវឌ្ឍន៍នេះជាក់ជាមិនខានខ្ញុំបាទមុងណារ៉េតបាទជាអសីស្រីប្រធានាទី Washington ចលនានេះជាទីមេត្រីលោកអ្នកកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាត់សកម្មភាពចាប់ជំរិតរបស់ក្រុមអ ுக ្រិតជនដែលជាជនជាតិចិននៅតែបន្តកើតឡើងនៅកម្ពុជាស្ថានភាពនៃការចាប់ជំរិតទាំងនោះមើលទៅហាក់នៅតែធ្ងន់ធ្ងរដោយសារតែក្រុមអ ுக ្រិតជនមួយចំនួនបានរក្សាទុកនិងប្រើប្រាស់អាវុធថ្មីថ្មីសម្លាំងចាក់ករណីចាប់ចម្រិតនៅក្នុងខេត្តព្រះសីហនុកាលពីថ្ងៃទី10ខែកញ្ញាកន្លងទៅសមត្ថកិច្ចបានដកហូតអាវុធវែងខ្លីជាច្រើនពីក្រុមប្រដាប់អាវុធដែលជាអ្នកចាប់ចម្រិតជនជាតិចិននោះចតាហេតុអ្វីបានជាក្រុមអ ுக ្រិតជនចាប់ចម្រិតជាជនជាតិចិននៅកម្ពុជានៅតែមានអាវុធប្រើប្រាស់ចាសសូមស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់អ្នកស្រីខែស្នងនៅក្រៅពីរដ្ឋាភិបាលកម្ពុជាប្រកាសបិទអាជីវកម្មលបែងស៊ីសងកាស៊ីណូអនឡាញនៅក្នុងឆ្នាំ2019លំហូរនៃជនជាតិចិនចាក់ចេញពីប្រទេសកម្ពុជាបានកើនឡើងយ៉ាងគំហុកបានធ្វើឲ្យទីក្រុងធំៗរបស់កម្ពុជាមួយចំនួនដែលមានជនជាតិចិនរស់នៅច្រើនដូចជាក្រុងព្រះសីហនុនិងក្រុងបាវិតខេត្តស្វាយរៀងជាប់ព្រំដែនជាមួយប្រទេសវៀតណាមការចាក់ចេញយ៉ាងគំហុករបស់ជនជាតិចិនពីកម្ពុជានៅពេលនោះជាភស្តុតាងបញ្ជាក់ថាជនជាតិចិនទាំងនោះបានចូលមកកម្ពុជាក្នុងបំណងបង្កើតអាជីវកម្មលបែងស៊ីសងហើយនៅពេលដែលអាជីវកម្មទាំងនោះត្រូវបានកម្ពុជាបាត់វិញពួកគេក៏ត្រូវចាក់ចេញទៅរកកន្លែងថ្មីទៀតបើនិយាយពីបញ្ហាសង្គមបង្កឡើងដោយជនជាតិចិននៅពេលនោះដូចជាបញ្ហាអសន្តិសុខការចាប់ជំរិតការប្រើប្រាស់អំពើហិង្សាអំពើឃាតកម្មនិងអាជីវកម្មបេសកកម្មក៏បានកើតឡើងច្រើនដែរគេឃើញមានសមរភូមិប្រយុទ្ធគ្នារវាងជនជាតិចិននិងជនជាតិចិនដូចគ្នាដែលជាក្រុមបងតូចបងធំបានកើតឡើងជាញឹកញាប់ការចាក់សម្លាប់មនុស្សបាញ់បោះធាក់ទម្លាក់ពីលើរថយន្តនៅតាមទីសាធារណៈទាំងកណ្ដាលថ្ងៃក៏ឃើញកើតមានគួរឲ្យព្រឺក្បាលការបង្កើតឲ្យមានកាស៊ីណូអនឡាញលបែងស៊ីសងត្រូវបានគេមើលឃើញថាជាប្រភពចម្បងមួយបង្កឲ្យមានសកម្មភាពចាប់ចម្រិតប្រព្រឹត្តដោយឧក្រិដ្ឋជនចិននៅលើទឹកដីកម្ពុជាបើទោះបីជាកាស៊ីណូអនឡាញឬលបែងអនឡាញត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសឲ្យបាត់ជាផ្លូវការតាំងពីឆ្នាំ2019ក្តីប៉ុន្តែគេសង្កេតឃើញថាសកម្មភាពចាប់ចម្រិតរបស់ជនជាតិចិននៅតែបន្តកើតមាននៅក្នុងដំណើរទស្សនកិច្ចមកកាន់ប្រទេសកម្ពុជាកាលពីថ្ងៃទី12ខែកញ្ញារដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីនៅក្នុងជំនួបជាមួយលោកហៅណាំហុងអតីតរដ្ឋមន្ត្រីការបរទេសកម្ពុជានិងបច្ចុប្បន្នជាសហប្រធានគណៈកម្មាធិការសម្របសម្រួលអន្តររដ្ឋាភិបាលកម្ពុជាចិនលោកវ៉ាងយីបានស្នើឲ្យសមាគមកម្ពុជាជួយគ្រប់គ្រងកាស៊ីណូអនឡាញលោកវ៉ាងយីបារម្ភថាបញ្ហានេះអាចធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងរវាងកម្ពុជានិងចិនលោកហៅណាំហុងបានបញ្ជាក់ប្រាប់លោកវ៉ាងយីវិញថារដ្ឋាភិបាលកម្ពុជាបានលុបបំបាត់កាស៊ីណូអនឡាញនេះនៅក្នុងឆ្នាំ2019មកម្ល៉េះ
ទោះបីជាយ៉ាងណាក៏ដោយវាអាចមិនមែនជាការចៃដន្យទេដែលរដ្ឋមន្ត្រីការបរទេសចិនលើកសំណើអំពីការគ្រប់គ្រងលបែងស៊ីសងអនឡាញនេះប្រហែលមកពីរដ្ឋាភិបាលកម្ពុជាមិនទាន់អាចលុបបំបាត់អាជីវកម្មកាស៊ីណូអនឡាញទាំងស្រុងដោយការលើកឡើងរបស់លោកហៅណាំហុងនោះឡើយម្យ៉ាងទៀតសកម្មភាពចាប់ចម្រិតរបស់អ ுக ្រិតជនចិនលើជនជាតិចិនដូចគ្នាក៏នៅតែបន្តមានកាលពីថ្ងៃទី10ខែកញ្ញាពលគឺពីថ្ងៃមុនលោកវ៉ាងយីធ្វើដំណើរមកដល់ប្រទេសកម្ពុជាកងកម្លាំងរាជវរហាត់ខេត្តប្រសៃនុបានធ្វើប្រតិបត្តិការបង្ក្រាបក្រុមប្រដាប់អាវុធជនជាតិចិនចំនួន14នាក់ក្នុងនោះមានស្ត្រីម្នាក់និងបានជួយរំដោះចំណាប់ខ្មាំងម្នាក់ជាជនជាតិចិនដូចគ្នាពីក្រុមអ ுக ្រិតជនទាំងនេះការបង្ក្រាបនេះធ្វើឡើងនៅចំណុចអាគារមួយកន្លែងក្បែរកាស៊ីណូឈ្មោះជីងកាំងស្ថិតនៅក្នុងក្រុងប្រសៃនុជាការកត់សម្គាល់សមត្ថកិច្ចមិនត្រឹមតែបានឃាត់ខ្លួនអ ுக ្រិតជនចាប់ជំរិតជនជាតិចិនជាច្រើនអ្នកប៉ុណ្ណោះទេតែថែមទាំងបានដកហូតអាវុធវែងខ្លីដែលនៅថ្មីថ្មីសន្លាងចំនួន7ដើមដែលរួមមានកំភ្លើងម៉ាក់ AK47 មួយដើមកំភ្លើងវែងម៉ាក់ M4 មួយដើមកំភ្លើងខ្លីម៉ាក់ K54 ពីរដើមកំភ្លើងខ្លីម៉ាក់ K59 មួយដើមកំភ្លើងខ្លីម៉ាក់ C498 មួយដើមនិងកំភ្លើងខ្លីម៉ាក់រ៉ូឡូមួយដើមព្រមទាំងគ្រាប់កំភ្លើងជាច្រើនគ្រាប់ក្រុមចាប់ជំរិតប្រដាប់អាវុធជនជាតិចិនទាំងអស់នេះត្រូវបានបញ្ជូនទៅកាន់តុលាការចាត់ការតាមនីតិវិធីពាក់ព័ន្ធទៅនឹងករណីបង្ខាំងមនុស្សខុសច្បាប់ការកាន់កាប់និងប្រើប្រាស់អាវុធដោយគ្មានការអនុញ្ញាតត្រង់កន្លែងកាន់កាប់អាវុធដោយគ្មានការអនុញ្ញាតនេះហើយដែលប្រហែលជាធ្វើឲ្យមហាជនខ្មែរមានការងឿងឆ្ងល់ខ្លាំងណាស់ដែរនៅត្រង់ថាតើជនជាតិចិនទាំងអស់នេះបានទទួលអាវុធជាច្រើនដើមមកពីប្រភពណាឬថាហេតុអ្វីបានជាពួកគេមានអាវុធប្រើប្រាស់បើទោះបីជាច្បាប់ស្ដីពីការគ្រប់គ្រងអាវុធគ្រឿងផ្ទុះនិងគ្រាប់រំសេវរបស់កម្ពុជាមិនទាន់អនុញ្ញាតឲ្យជនបរទេសកាន់កាប់ឬប្រើប្រាស់អាវុធគ្រឿងផ្ទុះនិងគ្រាប់រំសេវគ្រប់ប្រភេទនៅក្នុងប្រទេសកម្ពុជាក្តីចំពោះករណីបង្ក្រាបក្រុមអ ுக ្រិតជនចិននៅក្រុងព្រះសីហនុនិងដកហូតបានអាវុធជាច្រើនដើមកាលពីថ្ងៃទី10ខែកញ្ញាសមត្ថកិច្ចបានឲ្យដឹងភ្លាមៗនៅពេលនោះថាសមត្ថកិច្ចកំពុងតែស្រាវជ្រាវបន្តទៀតដើម្បីរកមេខ្លោងនិងប៉ាពួកនិងជាពិសេសគឺរកប្រភពដល់អាវុធទៅឲ្យក្រុមប្រដាប់អាវុធជនជាតិចិនប្រើប្រាស់យ៉ាងណាក៏ដោយចុះរហូតមកដល់ពេលនេះគេនៅមិនទាន់ឃើញសមត្ថកិច្ចកម្ពុជាបង្ហាញអត្តសញ្ញាណប្រភពដល់អាវុធដល់ជនជាតិចិននោះនៅឡើយទេស្នងការនគរបាលខេត្តព្រះសីហនុលោកជួននរិនបានអះអាងប្រាប់វិទ្យុអេស៊ីស៊ីរីកាលពីពេលថ្មីៗនេះថាអាវុធដែលជនជាតិចិនប្រើប្រាស់មិនមែនជាអាវុធលួចនាំចូលមកពីក្រៅប្រទេសនោះឡើយប៉ុន្តែជាអាវុធដែលជនជាតិចិនទិញមកពីបណ្ដាខេត្តផ្សេងៗនៅក្នុងប្រទេសកម្ពុជាយ៉ាងណាក៏ដោយស្នងការរូបនេះមិនបានបញ្ជាក់ប្រាប់ពីប្រភពនៃអ្នកផ្ដាល់ឬលក់អាវុធឲ្យជនជាតិចិនថាជាជនស៊ីវិលឬជាមន្ត្រីកម្លាំងសមត្ថកិច្ចនោះទេក្រៅតែពីថ្លែងបដិញ្ញាចិត្តបន្តបង្ក្រាបទៅលើអ្នកប្រើប្រាស់អាវុធខុសច្បាប់និងចាប់ពួកគេផ្ដន្ទាទោសយើងជាសមត្ថកិច្ចគឺយើងមិនអាចទុកចោលទេបាទគឺយើងបន្តនីតិវិធីឲ្យទទួលទៅស្ថាប័នច្បាប់ដូចជាស្ថាប័នអាយកាអន្តរជាតិខេត្តក៏យើងត្រូវតែបន្តនីតិវិធីបើកការស៊ើបសួរបន្តទៀតមិនបញ្ចប់ទេស្ថាប័នដែលមានសមត្ថកិច្ចក្នុងការចុះបញ្ជីគ្រប់គ្រងអាវុធគ្រឿងផ្ទុះនិងគ្រាប់រំសេវគ្រប់ប្រភេទគឺមានតែក្រសួងការពារជាតិនិងក្រសួងមហាផ្ទៃតែប៉ុណ្ណោះក្រសួងការពារជាតិទទួលខុសត្រូវលើការផ្គត់ផ្គង់ការត្រួតពិនិត្យការគ្រប់គ្រងអាវុធគ្រឿងផ្ទុះនិងគ្រាប់រំសេវគ្រប់ប្រភេទរបស់កងយុទ្ធពលខេមរៈភូមិន្ទចំណែកឯក្រសួងមហាផ្ទៃវិញទទួលខុសត្រូវលើការផ្គត់ផ្គង់ការត្រួតពិនិត្យការគ្រប់គ្រងអាវុធគ្រឿងផ្ទុះនិងគ្រាប់រំសេវគ្រប់ប្រភេទរបស់កងកម្លាំងនគរបាលជាតិស្ថាប័នសាធារណៈមន្ត្រីនិងជនស៊ីវិលមន្ត្រីអង្គការសង្គមស៊ីវិលតែងតែស្នើឲ្យអាជ្ញាធរកម្ពុជារឹតបន្តឹងលើការគ្រប់គ្រងអាវុធគ្រឿងផ្ទុះរបស់ជនជាតិចិននៅកម្ពុជានិងស្វែងរកប្រភពផ្ដល់អាវុធដល់ឧក្រិដ្ឋជនទាំងនោះដើម្បីផ្ដន់ធាទោសតាមច្បាប់អ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តព្រះសីហនុអ្នកស្រីជាបសុធារីយល់ថាការបង្ក្រាបចាប់បានឧក្រិដ្ឋជននិងរឹបអូសយកអាវុធខុសច្បាប់ពីពួកគេនៅមិនទាន់គ្រប់ជ្រុងជ្រោយនៅឡើយទេអ្នកស្រីថាសមត្ថកិច្ចត្រូវតែតាមរកមេខ្លោងនិងប្រភពផ្ដល់ឬលក់អាវុធឲ្យឧក្រិដ្ឋជនទៀតទើបអាចលុបបំបាត់ការប្រើប្រាស់និងការកាន់កាប់អាវុធខុសច្បាប់បានតើពួកគាត់នឹងបានអាវុធពីកន្លែងណាមកហើយបើដឹងថាមានទីផ្សារលក់អាវុធឬក៏មានកន្លែងដែរចង់និយាយថាក្រុមដែរ
ផ្ដល់អាវុធឬក៏មានទីផ្សារធ្វើចរាចរអាវុធហ្នឹងគួរតែមានការបង្ក្រាបហើយរឹបអូសយកមកអស់មកព្រោះអាវុធហ្នឹងវាគ្រោះថ្នាក់ខ្លាំងណាស់វាអាចធ្វើឲ្យមនុស្សស្លាប់បាត់បង់ជីវិតកាលពីឆ្នាំ2020សមត្ថកិច្ចកម្ពុជាបានចាប់ខ្លួនជនជាតិចិនជាង500នាក់ពាក់ព័ន្ធនឹងបទឧក្រិដ្ឋដែលពួកគេបានប្រព្រឹត្តនៅកម្ពុជាសមត្ថកិច្ចឲ្យដឹងថាជនជាតិចិនដែលត្រូវបានចាប់ខ្លួនភាគច្រើនមានជាប់ពាក់ព័ន្ធទៅនឹងការប្រព្រឹត្តអំពើឃាតកម្មចាប់ជំរិតទារប្រាក់អំពើហិង្សាឆោបោកចោរកម្មរត់ពន្ធថ្នាំញៀននិងការប្រើប្រាស់អាវុធខុសច្បាប់ចានាងខ្ញុំខែសុណងវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonចូលនៅនាងកញ្ញាជាទីមិត្តរីសេចក្តីរាយការណ៍តេតណននឹងសិទ្ធិរបស់ជនជាតិដើមភាគតិចវិញម្ដងក្រុមអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សនិងសិទ្ធិជនជាតិដើមភាគតិចយល់ស្របនឹងរបាយការណ៍របស់អ្នកជំនាញអង្គការសហប្រជាជាតិជុំវិញភាពខ្វះចន្លោះនៃការគោរពសិទ្ធិជនជាតិដើមភាគតិចនៅកម្ពុជាមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលឆ្លើយតបថារដ្ឋាភិបាលក៏មានកង្វល់លើបញ្ហាមួយចំនួនរបស់ជនជាតិដើមភាគតិចដែរនិងកំពុងដោះស្រាយបញ្ហានោះជាជំហានជំហានចាសសូមស្ដាប់សេចក្តីរាយការណ៍មួយទៀតរបស់លោកជីវិតាអំពីរឿងនេះក្រុមអង្គការសង្គមស៊ីវិលក្នុងស្រុកលើកឡើងថារបាយការណ៍របស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិដែលបង្ហាញពីបញ្ហាប្រឈមមួយចំនួនទាក់ទងនឹងសិទ្ធិជនជាតិដើមភាគតិចនោះគឺជាករណីពិតជាក់ស្ដែងដែលកំពុងកើតមានក្រុមអង្គការសង្គមស៊ីវិលទទួលស្គាល់ថាបញ្ហាប្រឈមខ្លាំងបំផុតរបស់សហគមន៍ជនជាតិដើមភាគតិចនាពេលបច្ចុប្បន្ននេះគឺការមិនទទួលបានភាពជាកម្មសិទ្ធិលើដីសមរភាពការបង្ខំឲ្យបន្លាស់ទីទៅកន្លែងថ្មីនឹងការមិនទទួលបានសេវាសង្គមពេញលេញប្រធានសមាគមការពារសិទ្ធិមនុស្សអាតហុកលោកនីសុខាមានប្រសាសន៍ថាការរំលោភសិទ្ធិជនជាតិដើមភាគតិចបានកើតមានជាច្រើនឆ្នាំមកហើយដោយមិនទាន់មានដំណោះស្រាយជាក់លាក់នៅឡើយទេលោកថាជនជាតិដើមភាគតិចជាច្រើនសហគមន៍បានបាត់បង់ដីធ្លីសមរភាពតាមរយៈអំពើច្បាមយកដីពីបុគ្គលមានលុយមានអំណាចនិងការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចទៅឲ្យក្រុមហ៊ុនឯកជនជាដើមជាទៅពំពេញតអតីតរបស់ជនជាតិដើមភាគតិចហ្នឹងហើយផលិតភាពរបស់គាត់ទៅតតាំងហ្នឹងវាខ្សោយដូច្នេះវាកាត់តែបាត់បង់បន្តិចតបន្តិចតហើយទៅថ្ងៃមុខហ្នឹងដូចជានៅខាងពុភិសាហ្នឹងមិនដឹងថាមានដីណាចុះទេគំថាដល់100ឆ្នាំខ្ញុំមើលទៅថាមិនយូរប្រហែលទេជនជាតិដើមភាគតិចហ្នឹងនឹងអស់ដីសម្រាប់ចុះបញ្ជីជាសហគមន៍ទៅទៀតហើយបាទបើសិនជាយើងនៅតែបង្ងើយកតោយនៅតែអូបន្លាយពេលវេលានៅក្នុងការចុះបញ្ជីហ្នឹងបាទលោកនេះសុខាថ្លែងទៀតថាក្រៅពីរងគ្រោះដោយសារបាត់បង់ដីធ្លីហើយសហគមន៍ជនជាតិដើមភាគតិចមិនទាន់ទទួលបានសេវាសង្គមពេញលេញនៅឡើយទេជាពិសេសសេវាសុខាភិបាលមន្ត្រីសិទ្ធិមនុស្សរូបនេះជំរុញឲ្យរដ្ឋាភិបាលទទួលយករបាយការណ៍របស់អ្នកជំនាញអង្គការសហប្រជាជាតិនិងកែលម្អចំណុចខ្វះខាតទាក់ទងនឹងបញ្ហាសិទ្ធិជនជាតិដើមភាគតិចដែលត្រូវបានរកឃើញនៅក្នុងរបាយការណ៍នោះអ្នករាយការណ៍ពិសេសស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតមុនតបូនបានលើកឡើងអំពីកង្វល់មួយចំនួនទាក់ទងនឹងសិទ្ធិជនជាតិដើមភាគតិចនៅកម្ពុជាក្នុងរបាយការណ៍ដែលលោកបានដាក់ជូនក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីពេលថ្មីៗនេះលោកបញ្ជាក់ថាយ៉ាងហោចណាស់មានសំណួរកន្លឹះចំនួន3ទាក់ទងនឹងជនជាតិដើមភាគតិចនៅកម្ពុជាក្នុងនោះមានជាអាចបញ្ហាបន្លាស់ទីលំនៅរបស់សហគមន៍ជនជាតិដើមភាគតិចដោយមិនទទួលបានដំណោះស្រាយរយៈពេលវែងនិងសេវាចាំបាច់នានាប្រកបដោយប្រសិទ្ធភាពម្យ៉ាងវិញទៀតសហគមន៍ជនជាតិដើមភាគតិចជួបប្រទះបញ្ហាលើការគ្រប់គ្រងនិងការប្រើប្រាស់ដីប្រពៃណីរបស់ខ្លួនព្រមទាំងនីតិវិធីស្មុគស្មាញក្នុងការចុះបញ្ជីបានកម្មសិទ្ធិដីសមរភាពចំណែកក្នុងសម័យ COVID-19 វិញលោកវិទិតមុនតបូនថ្លែងថាចំណល់ដ៏សំខាន់នោះគឺកិច្ចការពារសហគមន៍ជនជាតិដើមភាគតិចពីការឆ្លងជំងឺការទទួលបានសេវាសុខាភិបាលនិងការចាក់វ៉ាក់សាំងសម្រាប់ពួកគាត់ព្រមទាំងមធ្យោបាយផ្សេងទៀតដូចជាកម្ចីខ្នាតតូចជាដើមដើម្បីជួយសម្រួលដល់ការស្ដារស្ថានភាពរស់នៅរបស់ពួកគាត់ឡើងវិញឆ្លើយតបបញ្ហាទាំងអស់នេះប្រធានអង្គភាពអ្នកណែនាំរដ្ឋាភិបាលលោកផៃស៊ីផានថ្លែងថារដ្ឋាភិបាលគិតគូរដល់សុខទុក្ខនិងបញ្ហារបស់ជនជាតិដើមភាគតិចដោយពលរដ្ឋខ្មែរទូទៅដែរដូចជាការផ្ដល់វ៉ាក់សាំងបង្ការជំងឺ COVID-19 និងសេវាសង្គមផ្សេងៗដល់ពួកគាត់ទាក់ទងនឹងការចុះបញ្ជីដីសមរភាពជូនសហគមន៍ជនជាតិដើមភាគតិចវិញលោកផៃស៊ីផានបកស្រាយថាចំណុចនេះជួបបញ្ហាលំបាកដោយសារតែពួកគាត់ស្នើសុំដីដែលមានទំហំធំហើយករណីខ្លះទៀត
លោកចោទថាប្រធានឬសមាជិកសហគមន៍បានលក់ដីសមរភាពរបស់ខ្លួនយើងមានបញ្ហាចោតច្រើនដោយសារបងប្អូនជនជាតិគាត់ត្រូវការដីមួយដែលធំធំនឹងខមមែនតើណាពីព្រោះគាត់ទី1ពាក់ព័ន្ធកត្តាគឺស្រែចម្ការបន្លាស់ទីទី2គូគាត់ប្រឡែងទៅស៊ីស្អីតែម្ដងតាគឺម្ដងនងហើយបើរឿងខើដីធ្លីសម្រាប់តប់ខ្មោចដូនតាកាត់អីមិនអីទេអានឹងដល់ឡារឿងហ្នឹងវាធំដុំពេកចឹងទៅវានៅក្នុងក្របត្រឹងមួយដែលយើងពិបាកនឹងវិច្ឆ័យទោះជាយ៉ាងណាអង្គការសង្គមស៊ីវិលមិនយល់ស្របនឹងការបកស្រាយរបស់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលត្រង់ចំណុចនេះទេនាយកប្រតិបត្តិអង្គការពលរដ្ឋខ្មែរលោកប៉ឹកសុភ័ណ្ឌពន្យល់ថាជនជាតិដើមភាគតិចបន្តរស់នៅតាមបែបប្រពៃណីដូច្នេះពួកគាត់ត្រូវការដីច្រើនប្រភេទដូចជាដីលំនៅឋានដីអាស្រ័យផលជាក់ស្ដែងដីចំការវល់ជុំដីកប់សពនិងដីព្រៃអរិយជាដើមលោកថាអាជ្ញាធរអាចចុះពិនិត្យនឹងវាយតម្លៃតាមតម្រូវការជាក់ស្ដែងរបស់ពួកគាត់ដើម្បីសម្រេចពីទំហំដីដែលអាចផ្ដល់ឲ្យសហគមន៍ជនជាតិដើមភាគតិចប្រធានអង្គការដែលធ្វើការច្រើនជាមួយសហគមន៍ជនជាតិដើមភាគតិចរូបនេះមើលឃើញថាឧបសគ្គដែលរាំងស្ទះដល់ដំណើរការចុះបញ្ជីដីសមរភាពនោះគឺជាឆន្ទៈរបស់រដ្ឋាភិបាលទៅវិញទេពីព្រោះរដ្ឋាភិបាលហាក់ចង់ទុកដីឲ្យក្រុមហ៊ុនឯកជនវិនិយោគជាជាងផ្ដល់ឲ្យសហគមន៍ជនជាតិដើមភាគតិចនៅពេលណាដែលជនជាតិដើមភាគតិចខ្លួនឯងទាមទារដីចុះបញ្ជីដើម្បីគ្រប់គ្រងដើម្បីប្រើប្រាស់អាស្រ័យផលរដ្ឋាភិបាលថាវាជារឿងឥតប្រយោជន៍វាខាតដីរដ្ឋដីអីទៅវិញតែបើសិនជាគេឲ្យទៅក្រុមហ៊ុនឯកជនគេនឹងបានទទួលផលប្រយោជន៍តាមរយៈអំពើពុករលួយអីចឹងមកណាលុយក្រោមតុកក្រៅតុកអីចឹងជាដើមណាគេថាហ្នឹងវាក្រុមហ៊ុនគេបង់ពន្ធជូនរដ្ឋចំណុចទីនឹងហើយដែលខ្ទាស់គ្នានឹងហើយដែលមើលទៅវារឿងអយុត្តិធម៌លោកប៉ឹកសុភ័ណ្ឌអំពាវនាវដល់រដ្ឋាភិបាលឲ្យពន្យារនីតិវិធីចុះបញ្ជីដីសមរភាពជូនសហគមន៍ជនជាតិដើមភាគតិចនៅទូទាំងប្រទេសពីព្រោះនេះជាចំណុចកន្លឹះដែលឈានទៅដល់ការដោះស្រាយបញ្ហាដទៃទៀតទាក់ទងនឹងសិទ្ធិជនជាតិដើមភាគតិចនៅកម្ពុជាប្រសិនបើរដ្ឋាភិបាលលើកកម្ពស់សិទ្ធិជនជាតិដើមភាគតិចគិតគូរពីរឿងសិទ្ធិក្នុងការប្រើប្រាស់ធនធានធម្មជាតិរួមមានដីធ្លីគឺធ្វើម៉េចឲ្យមានអភិបាលកិច្ចដីធ្លីទី2គឺការប្រើប្រាស់ផលអនុផលព្រៃឈើដើមច្បាស់ជាប់ទឹកនិងព្រៃប្រើប្រាស់អាស្រ័យផលទី3គឺនឹងតំបន់ព្រៃជំនឿឲ្យរបស់គាត់ដីប្រៀបបាននឹងជីវិតសម្រាប់ជនជាតិដើមភាគតិចពីព្រោះក្រៅពីជាផ្ទះជាកន្លែងកំណើតនិងជាកន្លែងប្រកបរបរហើយនោះដីក៏ជាកន្លែងរក្សាអត្តសញ្ញាណប្រពៃណីវប្បធម៌និងជំនឿរបស់ពួកគាត់ផងដែរទោះជាយ៉ាងណាដំណើរការធ្វើបានកម្មសិទ្ធិដីសមរភាពសម្រាប់សហគមន៍ជនជាតិដើមភាគតិចមានភាពស្មុគស្មាញខ្លាំងចំណាយអស់ថវិកាច្រើននិងប្រើពេលវេលាច្រើនឆ្នាំទៀតផងគិតត្រឹមខែកញ្ញាឆ្នាំ2020ជនជាតិដើមភាគតិចចំនួនតែ30សហគមន៍ប៉ុណ្ណោះដែលទទួលបានកម្មសិទ្ធិដីធ្លីសមរភាពគណៈកម្ពុជាមានជនជាតិដើមភាគតិចប្រមាណ455សហគមន៍ការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាវាតម្លៃថាតាមអត្រាប្រចាំឆ្នាំបច្ចុប្បន្នឬលម្អិនការងារបច្ចុប្បន្នកម្ពុជាត្រូវប្រើពេលប្រហែល100ឆ្នាំទៀតទើបអាចឲ្យជនជាតិដើមភាគតិចទាំងអស់ទទួលបានកម្មសិទ្ធិដីធ្លីសមរភាពរបស់ពួកគាត់ស្ថាប័នដដែលនេះបញ្ជាក់ថានេះជាពេលវេលាដ៏យូរដែលការផ្លាស់ប្ដូរជាច្រើនអាចនឹងកើតមានឡើងដូច្នេះអត្តសញ្ញាណរបស់ជនជាតិដើមភាគតិចក៏អាចនឹងត្រូវបាត់បង់ផងដែរក្រៅពីសម្ដែងការព្រួយបារម្ភអំពីវាសនានិងសិទ្ធិរបស់ជនជាតិដើមភាគតិចនៅកម្ពុជាក្នុងរបាយការណ៍របស់ខ្លួនហើយការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិកំពុងធ្វើយុទ្ធនាការលើបណ្ដាញសង្គមដើម្បីជំរុញឲ្យគ្រប់ភាគីចូលរួមរក្សាដីជនជាតិដើមភាគតិចដោយគាំទ្រការសម្រួលនីតិវិធីផ្ដល់បានកម្មសិទ្ធិដីសមរភាពស្ថាប័នអង្គការសហប្រជាជាតិដដាលនេះសង្កត់ធ្ងន់ថាការរក្សាដីជនជាតិដើមភាគតិចមានន័យស្មើនឹងការរក្សាអត្តសញ្ញាណប្រពៃណីវប្បធម៌និងជំនឿរបស់ពួកគាត់យ៉ាងដូច្នោះដែរខ្ញុំជីវិតាអាស៊ីសេរីជ
ចាលោកនាងកញ្ញាជាទីមេត្រីចាលោកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីចាដំណើរគ្នានឹងការផ្សាយនៅលើបណ្ដាញសង្គម Facebook និង YouTube នេះចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លី SW តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រចាប់ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រ